សួស្តីថ្ងៃនេះខ្ញុំនឹងចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នានៅប្រភពចំណូលទាំង3ដែលយើងបន់ស្រន់ទេវតាសុំឲ្យក្រនៅតែមិនក្របាទប្រភពចំណូលទាំង3នោះទី1គឺប្រភពចំណូលប្រចាំថ្ងៃប្រភពចំណូលប្រចាំថ្ងៃដែលបងប្អូនត្រូវមានហ្នឹងគឺមានដូចជាការលក់ដូរណាលក់អនឡាញលក់អីវ៉ាន់ចាប់ហួយឬក៏បងប្អូនរកស៊ីអីផ្សេងផ្សេងដូចជារថយន្តម៉ូតូឌុបរថតុកតុកបាទឬក៏បងប្អូនរកអីក៏ដោយដែលវាអាចផលិតដែលវាអាចផលិតជាទឹកប្រាក់ជាចំណូលឲ្យយើងជារៀងរាល់ថ្ងៃណាដែលក្នុងមួយថ្ងៃយើងសរុបម្ដងយើងសល់តិចក៏ដោយសល់ច្រើនក៏ដោយតែបងប្អូនធ្វើម៉េចឲ្យយើងមានចំណូលជារៀងរាល់ថ្ងៃបងប្អូនកុំពឹងទៅលើចំណូលតែមួយជ្រុងទៅលើប្រាក់ខែគឺបងប្អូនត្រូវចេះបង្កើតចំណូលប្រចាំថ្ងៃចំណូលប្រចាំថ្ងៃវាអាចជួយដោះទាល់ឲ្យយើងវាអាចជួយឲ្យយើងចំណាយទៅលើដូចជាកូនរៀនការហូបចុកឬក៏ទិញនៅអ្វីផ្សេងដែលជាតម្រូវការប្រចាំថ្ងៃរបស់យើងអញ្ចឹងចំណូលប្រចាំថ្ងៃហ្នឹងគឺវាប្រៀបធៀបដូចជាការចំណាយប្រចាំថ្ងៃផងដែរអញ្ចឹងសម្រាប់ជីវិតរបស់យើងគឺយើងត្រូវតែមានដាច់ខាតត្រូវតែមានចំណូលប្រចាំថ្ងៃហើយបើសិនជាបងប្អូនអត់មានចំណូលប្រចាំថ្ងៃទេគឺបងប្អូនមិនអាចសល់ឡើយបងប្អូនកុំអាលយកពីចំណូលប្រចាំខែយកមកចំណាយប្រចាំថ្ងៃបងប្អូនយកមកចំណាយប្រចាំថ្ងៃមែនយើងដកមកគឺយើងអត់មានអីសល់ហ្មងគឺយើងអត់មានទ្រព្យសល់ទុកតែម្ដងអញ្ចឹងគឺបងប្អូនធ្វើម៉េចត្រូវបង្កើតចំណូលសុំកុំឲ្យទំនេរគឺយើងត្រូវតែបង្កើតចំណូលឲ្យធ្វើខ្លួនឲ្យយើងឲ្យរវល់ដើម្បីឲ្យមានចំណូលជារៀងរាល់ថ្ងៃទើបបានយើងរួចផុតពីភាពក្រីក្រហើយបងប្អូនមួយចំនួនទៀតនៅពេលដែលគាត់រើប្រចាំថ្ងៃជួនកាលគាត់អាចរើសល់គាត់រីកចម្រើនទៅគាត់សល់គាត់អាចច្នៃអាចំណូលប្រចាំថ្ងៃហ្នឹងទៅជាចំណូលទី2នោះអាចំណូលប្រចាំខែវិញអញ្ចឹងទី2ដែលជាចំណូលប្រចាំខែហ្នឹងគឺកើតឡើងចេញពីអាសន្សំម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចពីប្រចាំថ្ងៃហ្នឹងទៅយើងសល់ក៏យើងអាចច្នៃទៅជាចំណូលប្រចាំខែចំណូលប្រចាំខែទី2ដែលជាចំណូលប្រចាំខែហ្នឹងមានអីខ្លះគឺមានដូចជាបងប្អូនជួលផ្ទះជួលដីជួលឡានជួលម៉ូតូតុកតុកអីជាដើមដែលយើងមិនបានទៅធ្វើឬក៏យើងយកទៅជួលឲ្យគេឬក៏ប្រភេទចងការប្រាក់បងប្អូនមួយចំនួនឆ្លាតគាត់រលុយបានអញ្ចឹងទៅគាត់យកទៅចងការប្រាក់បាន 2% 3% បន្ថែមទៅលើប្រាក់ដែលគាត់រកបានហ្នឹងដើម្បីឲ្យលុយហ្នឹងវាបង្កើតកូនកាត់ចៅតដែលក្នុងមួយខែគាត់អាចសរុបយកជាចំណូលជាការប្រាក់បាទឬក៏យើងធ្វើការជាប្រាក់ខែក៏បានដែរដូចគ្នាបាទយើងមានដូចជាប្រាក់ខែជាដើមហ្នឹងអាហ្នឹងគឺក៏អាចចាត់ទុកថាជាចំណូលប្រចាំខែដែរប៉ុន្តែយើងអាចចោលបានទេអាចចំណូលប្រចាំថ្ងៃយើងត្រូវតែមានហ្មងដាច់ខាតត្រូវតែមានយើងមានទាំងប្រចាំថ្ងៃផងយើងមានទាំងប្រចាំខែផងជីវិតយើងគឺអាចរស់បានស្រួលហើយគឺធ្វើឲ្យយើងអាចសល់លុយបានមួយកម្រិតដែរហើយចំណុចទី3នោះគឺចំណូលប្រចាំឆ្នាំចំណូលប្រចាំឆ្នាំនេះគឺចង់មានន័យថាក្នុងមួយឆ្នាំយើងទទួលផលបានម្ដងយើងសរុបលទ្ធផលបានម្ដងចំណូលប្រចាំឆ្នាំហ្នឹងមានដូចជាការប្រមូលផលពីចកាបងប្អូនមួយចំនួនទៅក៏គាត់មានដីធំធំសម្រាប់ជួលណាបាទហើយយើងមានដូចជាចកាទរេនចកាស្វាយចកាចន្ទទីអីក៏ដោយយើងម៉ៅឲ្យគេដែលក្នុងមួយឆ្នាំយើងទទួលបានលុយម្ដងឬក៏យើងធ្វើខ្លួនឯងក៏ដោយតែធ្វើម៉េចឲ្យយើងមានចំណូលប្រចាំឆ្នាំឲ្យវាមានជារៀងរាល់ឆ្នាំតែម្ដង
អញ្ចឹងសម្រាប់ចំណោទាំង3នេះខ្ញុំជឿជាក់ថាបើសិនជាយើងអុជធូបសុំទេវតាឲ្យក្រគឺមិនក្រហ្មងខ្ញុំហ៊ានធានាអញ្ចឹងពីព្រោះយើងចំណោប្រចាំថ្ងៃយើងចាយវារួចទៅហើយហ្នឹងយើងអត់មានត្រូវចំណាយអីផ្សេងផងហ្នឹងហើយយើងអត់ធ្វើដកលុយខែប្រចាំខែឬក៏លុយប្រចាំឆ្នាំយើងយកមកចាយផងហ្នឹងលុយប្រចាំខែគឺយើងយកទៅបង្កើតទ្រព្យបន្តលុយប្រចាំឆ្នាំយើងយកទៅបង្កើតទ្រព្យបន្តទៀតឬក៏យើងយកទៅរកស៊ីចងការអីនឹងជាដើមតែសម្រាប់ចាយវារាល់ថ្ងៃគឺយើងមានចំណូលប្រចាំថ្ងៃស្រាប់តែហើយនេះហើយគឺជាវិធីសាស្ត្រអ្នកមានបងប្អូនខ្មែរយើងមួយចំនួនដែលគាត់អញនិយាយបានថាជាចាស់ជាទុំដែលគាត់ធ្លាប់អ្នកមានពីមុនមកគាត់តែងតែអប់រំកូនចៅគាត់ធ្វើម៉េចឲ្យមានប្រភពចំណូលទាំង3ទិសហ្នឹងគឺឲ្យវាវិលជុំចឹងជារៀងរាល់ខែរាល់ថ្ងៃរាល់ឆ្នាំបាទទើបធ្វើឲ្យយើងមានបាទ